សូមគោរពនឹងជម្រាបសួរប្រិមិត្តជាទីគោរពប្រាប់បានពូកែហួរអាយដាមគូចម្រើនបង្ហោះវីដេអូកុមារាអច្ឆរិយៈកម្ពុជាសានវេនឹងចាត់ជាសំណួរទៅកាន់សហរដ្ឋអាមេរិកបែបនេះថាចាថាតាសួរបែបណាប្រិមិត្តឥឡូវមកតាមដានជាមួយនឹងអ្នកខ្ញុំទាំងអស់គ្នានៅរយៈពេលជាច្រើនខែកន្លងមកទឹកកសលក៏ដូចជាសមត្ថភាពពិសេសមួយចំនួនដែលបង្ហាញដោយប្រជាជនជាប្អូនតូចបាននឹងកំពុងតែទទួលបានការគាំទ្រយ៉ាងខ្លាំងនៅក្នុងកម្មវិធីតូចខ្លំខ្លាំងនៅលើកញ្ចក់ទូរទស្សន៍ PNN ដោយឆ្លងកាត់ការវិដំឡៃនិងដាក់ពិន្ទុដ៏ត្រឹមត្រូវរបស់គណៈកម្មការរួមទាំងបណ្ដាអ្នកបោះឆ្នោតគាំទ្រពីទស្សនិកជនទៀតផងនោះពីកម្មវិធីបានស្វែងរកអ្នកជាប់ជ័យលភីប្រចាំខែជាបន្តបន្ទាប់ជាមួយនឹងការផ្ដល់ជូនត្រឡប់មកវិញនៅកាដូដ៏ពេញចិត្តដល់បងប្អូនលោកអុកវិចិត្រជាឪពុករបស់កុមារាសាន់វេដែលជាកុមារាធ្លាប់បញ្ចេញសមត្ថភាពតាមទូរទស្សន៍នៅការចងចាំដ៏អស្ចារ្យឈ្មោះប្រធានាធិបតីអាមេរិកទាំង45រូបនិងប្រវត្តិរឿងរ៉ាវរបស់ប្រធានាធិបតីអាមេរិកនោះនៅថ្ងៃទី6ខែសីហាឆ្នាំ2020នេះបានសរសេរលិខិតស្នើសុំអន្តរាគមន៍ពីសម្តេចលោកជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាជួយឲ្យកុមារាសាន់វេអាចបានត្រឡប់ទៅរស់នៅក្នុងផ្ទះរបស់ខ្លួនវិញកុមារាអច្ឆរិយៈវិចិត្រគុណបញ្ញាសិទ្ធហៅសាន់វេបានធ្វើឲ្យអ្នកគ្រប់គ្នាភ្ញាក់ផ្អើលយ៉ាងខ្លាំងកន្លងរួចមកហើយក្នុងកម្មវិធីតូចខ្លំខ្លាំងនារដូវកាលទី1ជាមួយនឹងសមត្ថភាពដ៏អស្ចារ្យក្នុងការចងចាំប្រវត្តិរូបនិងរឿងរ៉ាវរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកទាំង45រូបលើសពីនេះទៅទៀតកុមារាអច្ឆរិយៈរូបនេះក៏បានបង្ហាញនូវសមត្ថភាពដ៏អស្ចារ្យមួយទៀតគឺស្គាល់អំពីសត្វដាយណូស័រជាង100ប្រភេទដោយគ្រាន់តែស្ដាប់សំឡេងតែប៉ុណ្ណោះចំពោះក្នុងកម្មវិធីតូចខ្លំខ្លាំងនៃរដូវកាលទី2ក៏មានវត្តមានកុមារាអច្ឆរិយៈវិចិត្រគុណបញ្ញាសិទ្ធហៅសាន់វេក៏បានបង្ហាញនូវសមត្ថភាពដ៏អស្ចារ្យមួយបន្ថែមទៀតដោយកុមារាសាន់វេបានរៀបរាប់នៅរាល់សម័យកាលរបស់ប្រទេសកម្ពុជាយើងចាប់តាំងពីសម័យកាលនគរភ្នំរហូតមកដល់បច្ចុប្បន្នកាលនេះលើសពីនេះទៅទៀតសាន់វេក៏បានរៀបរាប់ជីវប្រវត្តិរបស់សម្តេចអគ្គមហាសេនាបតីលោកជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាយើងបានយ៉ាងច្បាស់លាស់ផងដែរជាមួយឈ្មោះកូនកូនរបស់សម្តេចថែមទៀតផងមិនត្រឹមតែប៉ុណ្ណោះនៅមានកន្លែងដែលស្ទើរតែមិនជឿថាសាន់វេអាចធ្វើបាននោះគឺអាចចងចាំនៅតារាងខួបនៃធាតុគីមីទាំង118ធាតុព្រមទាំងរៀបរាប់ឈ្មោះយ៉ាងច្បាស់ផងដែរនេះគឺជាទេពកោសល្យនិងសមត្ថភាពមួយដែលប្អូនអាចធ្វើបានយ៉ាងអស្ចារ្យនិងពោពេញទៅដោយភាពជឿជាក់ចាគូបញ្ជាក់ផងដែរថាសាន់វេទើបតែមានអាយុ7ឆ្នាំបានធ្វើឲ្យគណៈកម្មការគ្រប់រូបនៅក្នុងកម្មវិធីព្រមទាំងទស្សនិកជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងចំពោះភាពវៃឆ្លាតនិងការចងចាំរបស់គេក្រៅពីមានសមត្ថភាពចងចាំបានល្អហើយសាន់វេក៏អាចនិយាយភាសាអង់គ្លេសបានយ៉ាងរត់មាត់និងស្ទាត់ជំនាញតាំងពីក្មេងខ្ចីតែម្ដងហើយជាក់ស្ដែងទប់ចិត្តមិនបានអាយដាមគួចម្រើនបង្ហោះវីដេអូរបស់កុមារាអច្ឆរិយៈកម្ពុជាសាន់វេនឹងចោទជាសំណួរទៅកាន់សហរដ្ឋអាមេរិកតាប្រទេសលោកមានក្មេងអាយុ7ឆ្នាំប៉ុន្មានអ្នកអាចចងចាំប្រធានាធិបតីរបស់សហរដ្ឋអាមេរិកទាំង46រូបបានដូចក្មេងរបស់ខ្មែរម្នាក់នេះទេចានេះគឺជាអត្តន័យសាររបស់អាដាមគូចម្រើនដែលគាត់ទុកអារម្មណ៍មិនបានពីសមត្ថភាពរបស់សាន់វេហើយក៏បានចោទសំណួរទៅកាន់សហរដ្ឋអាមេរិកថាតើប្រទេសនោះមានក្មេងអាយុ7ឆ្នាំប៉ុន្មានអ្នកអាចមានការចងចាំដូចសាន់វេនេះហើយបាននិយាយពីសមត្ថភាពសាន់វេក្មេងប្រុសម្នាក់នេះគឺជាក្មេងប្រុសអច្ឆរិយៈកម្ពុជាមែនគឺគាត់ពូកែខាងចងចាំខ្លាំងណាស់ចាតើតើទៅនឹងអត្ថបទនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអគុណសូមគោរពលា